ាក៏រលកក្រោយរបស់ព្រះរាជាណាចក្រកម្ពុជាចាន់ស៊ីណានរីឯបង្គោលខៀវអាយុ25ឆ្នាំកម្ពស់1ម៉ែត្រ80ទម្ងន់60គីឡូក្រាមស្រុកកំណើតនៅស្រុកបរបើខេត្តមហាសារខាមធ្លាប់ប្រកួតបាន103ដងឈ្នះ88ដងចាញ់12ដងស្មើ3ដងនិងផ្ដួលដៃគូឲ្យស្លប់15ដងផងដែរប្រកួតចុងក្រោយជាមួយនឹងកីឡាករជនជាតិថៃដូចគ្នាលទ្ធផលឈ្នះដោយពិន្ទុវាយបង្គំគ្រូរបៀបព្រះលក្ខណ៍ពតសេមាជាកូនសិស្សរបស់លោកលីងលុំមកពីក្លឹបប.យុទ្ធភូមិលោកលោកស្រីនៅនាងកញ្ញាណែនាំឲ្យស្គាល់កីឡាករមកពីព្រះរាជាណាចក្រថៃលីងលុំប.យុទ្ធភូមិត្រៀមគូទី5គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាថៃទឹកទី1 round 1បាទ round 1ទឹកទី1មញ្ញសមាជិករាយការជូនពុស្តាដោយបាទលោកម៉ៃទីកន្ធារួយហើយឥឡូវយើងមើលចាន់ស៊ីណាតក្រហមពេលដល់កខៀវបាទយុទ្ធភូមិបាទខៀវយុទ្ធភូមិចាន់ស៊ីណាតក្រហមកម្ពុជា103ដងសម្រាប់ខៀវយុទ្ធភូមិហើយ115ដងសម្រាប់កីឡាករស៊ីណាតក្រហមកម្ពុជាជើងរបស់ស៊ីណាតទាត់ក្រោមជើងក្រោមលោរបស់កីឡាយុទ្ធភូមិបាទឈឹមពៀនភេទជ្ជៈបើកម្លាំងលេខ1ជំនួយសុខភាពពិសាភ្លៀមដឹងពីអត្តិពលភ្លៀមសម្រាប់ឈឹមពៀនបាទអ៊ីណូស្ប្រេងម៉ាស៊ីនលំដាប់លេខ1របស់ប្រទេសជប៉ុនប្រើមិនចេះក្តៅម៉ាស៊ីនប្រើមិនសឹករិចរិលហើយមួយទៀត LKW40 Smart Pro ក៏ជាប្រេងមួយលំដាប់ពិភពលោកដែរសម្រាប់យានយន្តរបស់លោកអ្នកប្រើបានគ្រប់ពេលវេលាធានាគុណភាពសម្រាប់យានយន្តរបស់លោកអ្នកបាទស្លាសាច់ដុំអេអូពិសេសផ្សំពីទឹកឃ្មុំបាទទឹកឃ្មុំយ៉ាមិនមែនទឹកឃ្មុំធម្មតាទេនៅព្រៃស្រោងធំធំហ៎អុយឲ្យលេងជាមួយស្នែងទុនជាពិសេសគឺថាឱសថបុរាណចិននឹងជាង60មុខទៀតហើយញ៉ាំងឲ្យស្រានឹងបានទទួលស្គាល់ល្អប្រសើរតាំងពីទស្សវត្សទី60រក្សាបានគេដំណើរមកទល់ឥឡូវនេះវ៉ាយអត់ឲ្យលេងលេងទេបាទធុនសុភាវ៉ាយចាប់ផ្ដើមជើងរបស់ស៊ីណាតដៃរបស់កីឡាករយុទ្ធភូមិខាវឆ្វេងស្ដាំជើងបង្ហោះបោះទៅលើស៊ីណាតប៉ុន្តែស្រាលបាទជើងស៊ីណាតវត្តក្រោមទៅលើយុទ្ធភូមិយុទ្ធភូមិលោក្រោមទៅលើស៊ីណាតដៃចលោស៊ីណាតបន្តិចដែរស៊ីណាតទៀបជាងបន្តិចហើយព្រោះខាងកីឡាករយុទ្ធភូមិថៃហ្នឹងកំពស់របស់គាត់1.8 អាកីឡាករចាន់ស៊ីណាត1.65ទេអើមិនថាតូចមិនថាទាបមិនថាបាត់ពិសោធន៍ខ្ចីបាត់ពិសោធន៍ចាស់ហើយទេតួរលេខគ្រាន់តែជាតួរលេខតែប៉ុណ្្នឹងតែខោកឆ្វេងស្រាំអប់បំបែកដែរធុនសុភាបុកទៀតបាទត្រាក់ទ័រចនឌៀជាត្រាក់ទ័រមួយលំដាប់ពិភពលោកស្អាតល្អស៊ីប្រេងតិចនេះគឺជាផលិតផលដ៏ល្អរបស់ប្រជាកសិកររបស់យើងក្នុងការផលិតផលិតផលនៅស្រុកស្រែចម្ការបាទ
ល្អណាស់ចន់លីបាទអីណូតាអញ្ចឹងដែរប្រើធានាពេលមួយឆ្នាំទី1គូអន្តរជាតិទី5ទឹកទី2 round 2បារានធូទៅហើយតែមិនជាបញ្ហាទេបាទឥឡូវមើលកីឡាកររបស់ព្រះរាជាណាចក្រថៃអាចយកជ័យជំនះទៅលើកីឡាករច័ន្ទស៊ីណាតដើម្បីសងសឹកជូនមិត្តរួមអាជីពដែរឬទេឬមួយក៏កីឡាករច័ន្ទស៊ីណាតអ្នកទទួលបានជ័យជំនះបន្តទៀតយើងរង់ចាំទស្សនាទាំងអស់គ្នាបាទឥឡូវលោកធុនសុភាលោកធុនសភាបានប្រមាណ2ដងទៅហើយបាទបន្តកៅគូរៀតអាយអើយមួយដៃស្ដាំរបស់ស៊ីណាឡមែនតែនគាត់ជើងក្រោមមួយរបស់ស៊ីណាអាយ៉ាទាត់មួយទៀតរបស់ស៊ីណាបាទវិមិតបាទអានវិមិតវិមិតបានហើយស្រួលអានបន្តិចបាទឈ្មោះវែងទាំងក្លឹបទាំងអីបាទញ៉ាក់តោះជើងត្រាមួយតោះឆ្វេងតោះស្ដាមសងមួយរបស់ស៊ីណាតគាត់ជើងក្រៅមួយទៀតវាឆ្វេងវាស្ដាំទាត់ស្ដាំមកជើងរបស់ពីមីតសងឆ្វេងរបស់មីមីតបាទខ្ពស់រៀងខ្ពស់បន្តិចមិនខ្ពស់បន្តិចទេស៊ីណាតឈរទៅត្រឹមតកកទេ1ម៉ែត្រ8ហើយបាទហើយស៊ីណាតទេខ្ពស់ក៏មិនអន់ប្រមាណដែរ1ម៉ែត្រ65អមាយ8ខុសគ្នាច្រើនណាស់បាទត្រឹមកត្រឹមស្មាស៊ូចោស៊ូចោស៊ីណាតអត់ឲ្យចូលទេគាត់ស្ដាំមួយរបស់វិមិតញ៉ាមួយរៀតអត់ឆ្វេងវាឆ្វេងវាស្ដាំអោបជាប់ពីណាធ្វើអត់កើតអោបជាប់ដូចគ្នាលោកធុនសុភាញែកបន្តការប្រកួតទៀតឆ្វេងរបស់វិមិតវិមិតស្ទុះចោលស្ទុះចោលធ្វើអត់កើតស៊ីណាតវាយកាត់ស្ដាមបានមួយប៉ុន្តែខុសទេវាយកាត់កំឡាកំឡាកំឲ្យវិមិតចូលបានគាត់ស្ដាមមួយជើងរបស់វិមិតសងចាប់ទឹកហើយទី2ថ្មីជូនកដោតថ្មីចំណេញរហូតដល់ទៅ4500រាល់ការទិញចនលាថ្ងៃនេះដល់ថ្ងៃទី30ខែមេសាឆ្នាំ2019តំណាក់តំណងលេខ097555610ឬក៏095666552ចនលាជាទីទុកចិត្តជើងរបស់កីឡាករយុទ្ធភូមិបាទនាយយុទ្ធភូមិសិជកងយុទ្ធភូមិស៊ីណាតវាយបានម្ដាយលើដែរទៀបពេកបាទដៃខាងម្ដាយចូលទៅមុខរបស់កីឡាករយុទ្ធភូមិជកងយុទ្ធភូមិសង
អើបោកស៊ីណាតស៊ីណាតមិនអោយបោកបានបាទទៀតអត់អីអញ្ញាក្រាធនសុភាបំបាយហើយចាប់ដើមតទៅទៀតមើលអាយយោឈូកែជកងបុកទៅជាមួយអើយស៊ីណាតអើយស៊ីណាតបាទមិញនេះកន្តៀតក្អមល្អណាស់ហើយបាទ5 6ចាញ់មួយឈ្នះមួយបំបាយ8ណែណែណែកន្លែងនេះណែ10បាទចាំមើលសិនបាទបាទនេះកន្លែងនេះរូបអូយមួយជង្គង់តាមរបស់វីមីតល្អមែនតើបាទថ្ងៃនេះវីមីតធ្វើបានល្អបាទសងសឹកជូនមិត្តរួមអាជីពបានសម្រេចតែខ្ពស់ពេកបាទស៊ីណាតយើងក៏ប្រាកដវាយដែរមើលមិនចឹងឯងលោកសារាវុធបាទលីងលំប៉យុទ្ធភូមិបាទឈ្មោះវែងណាបាទបាទយុទ្ធប៉យុទ្ធភូមិនេះជាឈ្មោះក្លឹបបាទយុទ្ធភូមិឈ្មោះក្លឹបលំបាទជាឈ្មោះរបស់គេតែដល់ពេលដាក់នៅឈ្មោះនេះបាទលំឡងផងយុទ្ធភូមិឈ្នះកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហមស្រឡំនៅក្នុងទឹកទី3បាទក្លឹបប្រ